Well,អ្នកស្ទួយត្រីថ្ងៃនេះទៅស្ទួយត្រីទៅស្ទួយត្រីក្បែរគេក្បែរឯងណែហ្នឹងដើម្បីយកត្រីយកមកឆ្លយកមកចៀនញ៉ាំដូចនេះកន្លែងស្ទួយត្រីមានក្មេងមានចាស់មានត្រីមានប្រុសឥឡូវតាគាត់បានត្រីមួយត្រីគេហៅត្រីសាឡាមិនត្រីទឹកប្រាយបានត្រីមួយគាត់ស្ទួយអានេះតាគាត់បានមួយដូចនេះត្រីធំត្រីមិនទួយត្រីធំណាស់នៅឬត្រីឬផ្លាក់គាត់រត់អីវៃក្បាលវាឲ្យងាប់ត្រីនៅស្ទួយគ្មានកន្លែងឆ្ងាយនៅក្បែរអ្នកអង្គុយមើលទឹកគេទៅអង្គុយលេងតាមវាលខ្សាច់ហ្នឹងទួយគេហ្នឹងខ្ញុំយ៉ាងហ្នឹងនេះស្ទួយហ្នឹងគេឲ្យស្ទួយទៅផ្លែមួយស្ទួយត្រីហ្នឹងត្រីសមុទ្រហ្នឹងច្បាប់គេស្ទួយទៅផ្លែមួយនេះត្រីហ្នឹងហើយបើកោះខ្លួនឬកោះទៅគេអត់ឲ្យយកទៀតគេឲ្យយករកោះតាមឲ្យតែស៊ីតាមមាត់ដោយនេះត្រីវាច្រើនវាតើត្រីស៊ីតាមមាត់បានគេឲ្យយកទៀតបើត្រីអត់បើបោះស្ទួយទៅប៉ះខ្លួនឬប៉ះកតុយអីគេអត់ឲ្យយកទេគេថាត្រីនឹងមានជំងឺដោយតែគេអត់ឲ្យយកមកឆ្លញ៉ាំទេច្បាប់គេឲ្យយកត្រីស្ទួយបានតាមមាត់ដោយណែបោះត្រីច្រើនបោះតាមមកបោះខ្វោកទៅគឺវាស៊ីត្រីនឹងជាប់ស៊ីមួយត្រីស៊ីទួយឬខ្លាំងត្រីវាធំល្មមណែវាមិនអត់ទួយត្រីសមុទ្រនៅបែរមាត់សមុទ្រនេះបេះទួយลึกពីលើទឹកតិចទៅជាប់ស៊ីនទួយមួយវត្តគឺថាវត្តមកដល់លើគោកអត់មកទេវាធំតលអូសដល់ទួយអូសខ្សែអូសមកដល់លើគោកខ្សែទួយអីដាច់តខ្សែនឹងស្វិតជាប់ខ្សែនឹង20ផោនអីនោះបានអូសត្រីនឹងរួច20ផោនវាស្មើនឹង10គីឡូទម្ងន់អូសត្រី10គីឡូបើវារើត្រីហ្នឹងតែវារើវាមានទម្ងន់ដូច្នេះទម្ងន់វាប្រហែលជា10គីឡូឬ5គីឡូហ្នឹងបើតាខ្សែមកអត់ដាច់ហ្នឹងត្រីមកត្រីបត់មកលើគោកអត់មកទេវារត់តើតែអូសមកលើគោកយ៉ាងមកបានគេឲ្យយក14ទេអត់មានលើស4ទេត្រីបាន14ហ្នឹងប៉ុណ្ណឹងយកមកស្លញ៉ាំមួយថ្ងៃគេឲ្យយក4ដូច្នេះលើស4ច្បាប់គេអត់ឲ្យយកគេផាក4ហ្នឹងគឺតើត្រីហ្នឹងស៊ីតាមមាត់ទៀតបើប៉ះខ្លួនឬប៉ះកតុយអីគេអត់ឲ្យយកទៀតផាកឃើញផាកទៀតច្បាប់ស្រុកគេនេះបាទតឹងបាន4យកមកឆ្ល